អាជីពជាតារាកំ pl ែងរបស់នីគ្រឿងត្រូវបានធ្លាក់ចុះប៉ុន្តែលោកហាក់បីដូចជាឡើងកូនចំពោះអាជីពជាតារាសម្ដែងក្នុងមួយរយៈពេលចុងក្រោយនេះគេក៏សម្គាល់ឃើញថាតារាកំ pl ែងនីគ្រឿងគឺកាន់តែកាក់កបទៅនឹងការសម្ដែងគណៈដែលអាជីពជាតារាកំ pl ែងរបស់លោកគឺហាក់បីដូចជាអស់ប្រជាប្រិយភាពចំពោះការដាក់បញ្ចាំងនៅរឿងដែលមានចំណងជើងថាជួបស្ទយហើយនៅដើមខែ5នេះខ្សែភាពយន្តថ្មីរបស់នីគ្រឿងដែលផលិតនៅក្នុងផលិតកម្មមហាហង្សនឹងត្រៀមបង្ហាញវត្តមានហើយគ្រាន់តែមានចំណងជើងគឺតាក់ទាញបាត់ទៅហើយយោងតាមរយៈការផ្សព្វផ្សាយនៅព័ត៌មានតារាកំ pl ែងនីគ្រឿងបានត្រៀមចុះនៅខ្សែភាពយន្តដែលមានចំណងជើងរឿងផ្ទះចុងភូមិដែលជាស្នាដៃថ្មីមួយទៀតនៅក្នុងខ្សែភាពយន្តនេះលោកគឺជាតួអង្គដ៏សំខាន់ហើយកំ pl ែងទៀតផងដែលធ្វើឲ្យភ័យផងរត់ថត់ផងនិងលោកសម្រាប់ចិត្តសម្ដែងឲ្យផលិតកម្មមហាហង្សលោកត្រូវបានគេស្គាល់ថាជាអ្នកនិពន្ធផងអ្នកដឹកនាំសម្ដែងផងក្រៅពីដើរតួខ្លួនឯងនៅក្នុងផលិតកម្ម LD អញ្ចឹងហើយការសម្ដែងរបស់លោកនៅក្នុងរឿងផ្ទះចောင်းភូមិដែលត្រៀមដាក់បញ្ចាំងនៅថ្ងៃទី8ខែឧសភាគឺជារសជាតិថ្មីដែលលោកបានផ្ដល់ឲ្យផលិតកម្មមហាហង្សដែលគេនឹកស្មានថាលោកឈប់ទទួលសម្ដែងឲ្យផលិតកម្មផ្សេងក្រៅពីផលិតកម្មមហាហង្សទៅហើយយ៉ាងណាមិញតារាកំ pl ែងនីគ្រឿងបានអះអាងថាលោកចាប់ផ្ដើមទទួលសម្ដែងដោយមិនប្រកាន់ផលិតកម្មគឺបន្ទាប់ពីអាជីពកំ pl ែងរបស់លោកមានការថមថយទីផ្សារតែប៉ុណ្ណោះលោកថាខ្លួនទទួលសម្ដែងក៏ទទួលហើយផលិតខ្លួនឯងក្នុងនាមជាដៃគូសហការរបស់ LD ក៏នៅតែបន្ត